បាទអីរឿងនេះបងអ្នកណាក៏ដឹងខ្ញុំគឺបើបងប្អូនពលរដ្ឋសិនក៏មានកូនមានអ៊ីនធឺណិតយក Google ចូលទៅគឺឃើញទាំងអស់ហ្មងប្រវត្តិម្នាក់នេះហើយដល់ចូលវិញចមិត្តភ័ក្របងបងបងប្អូនឯងអត់ទេអឺសុំស្គាល់សុំស្គាល់គាត់តាំងពី80ជាងនោះនិយាយនិយាយឃើញបងបងចង់ឲ្យគាត់ចកាយរបស់រិទ្ធក៏ដូចប្អូនខ្ញុំដែរណាពតមករិទ្ធនឹងបាយជេរមួយថ្ងៃរហូតបាយមួយថ្ងៃរហូតឲ្យមិនចឹងបាទនិយាយពីការបងប្អូនមិនគង់ទៅនិយាយពីការបងតាអីសិតមួយថ្ងៃធ្វើការឯណាឥឡូវនេះគេធ្វើដល់ប៉ូលីសគេដេញចោលគេមានបញ្ហាអីផងហើយមួយថ្ងៃគាត់ណាទីងទួចហ្នឹងគេថាយើងខុសច្បាប់គាត់អីដងដងដងបងបងម្ល៉េះមើលរហូតដល់ធ្វើ report ណាបាទស្ត្រីនោះគ្នាទៅស្រុកខ្មែរធ្វើ report ទៅថាឡានរបស់ស្ត្រីនោះឡានលួចគេហើយឲ្យប៉ូលីសទៅអូសឡានគ្នាទៅបាត់ហើយដល់គ្នាមកស្រុកខ្មែរវិញបាត់ឡានអត់ឃើញហើយដល់គ្នាទៅប៉ូលីសទៅបានឡានវិញតែ2 3ខែក្រោយមកទៀតស្រាប់ឡាននោះមានគេចោទថាឡាននោះឡានរបស់ស្ត្រីឡានលួចទៀតដល់អញ្ចឹងទៅលោកអង្គតារារត់នោះប្រយបណ្ដោយទៅនឹងមិនតាមច្បាប់ប៉ូលីសកាលណាអញ្ចឹងយើងទៅទូរស័ព្ទទៅកន្លែងអាយ៉ា dispatcher ឲ្យកន្លែងអ្នកកន្លែងទទួលខុសត្រូវខាង call ឡានអូសហ្នឹងឲ្យអូសឡាននេះអត់លោកអង្គតារាដឹង call ទៅខ្លួនឯងឲ្យឡានអូសខ្លួនឯងអូសឡានគ្នាទៅបាត់ទៅគ្នាយំលែងលហាមនៅកន្លែងប៉ូលីសយកសភៅសែកឲ្យប្រាប់ប៉ូលីសថាឡានរបស់ខ្ញុំមិនពិតដល់ទៅប៉ូលីសគេតាមដានទៅឃើញថាលោកអង្គតារាដឹងធ្វើ report ខ្លួនឯងទាំងអស់ក៏កំហឹងទាំងអស់គេដេញចេញពីប៉ូលីសទៅតែមានរឿងច្រើនទៀតហើយឥឡូវនេះខ្ញុំទៅរៀនដែរបងខ្ញុំទៅរៀននេះគេខ្ញុំទៅរៀនខាង networking ក៏ទៅសេបិចដែរបាទហើយប៉ុន្តែខ្ញុំចូលទៅរៀននេះខ្ញុំបានសួរដេញចាងមកសាលាថាមានថ្នាក់រៀនលួចលុយឯងគេអត់គេថាអត់មានខ្ញុំស្ដាយមែនទែនបើមានអាថ្នាក់ហ្នឹងខ្ញុំរៀនលុយលុយដែរអារឿងចឹងចឹងអត់មើលលោសានក្នុងលោសានក៏មានបងគាត់ថាបងថាបងមិនចង់ឲ្យពាក់ព័ន្ធដល់រឿងនេះទេចាអារឿងឲ្យយើងនិយាយពាក់ព័ន្ធដល់ពីការផ្ទាល់របស់គេមិនពីការល្អប្រហែលទេណាបងសុំទោសព្រោះថាយើងបើកកាយពីរឿងមួយទៅរឿងមួយជួយល្អទេណាទី1ទី2ក្នុងសង្គមយើងបងបានជួបជាមួយបងអូនរិទ្ធហើយនឹងបងអូនចន្ទថាចាំឲ្យសុខមុនណាបងបានប្រាប់ឲ្យចាំបងឲ្យទុនមាត់ផងហើយបងអូនទាំងពីរក៏បានថេបងទៀតអ្វីដែលបងកំពុងទុនមាត់ទុនកោទុនបងនិយាយខុសអីគាត់បងមិនដឹងគាត់បងប្រាប់ថារឿងដែលយើងអវិជ្ជមានសុំទុកខ្លះទៅចឹងអូបងវាយគាត់គាត់មានរឿងច្រើនទៀតបងគាត់គេពុតថាការនេះវាយប្រហែលក្នុងរបស់យើងកាន់តែខ្លាំងមានខ្សោយកម្លាំងខ្លួនឯងណាបងប្រាប់បងអូនចន្ទថាផងប្រាប់ប្រិទ្ធផងថាបងដឹងថាបងទាំងពីរវាយប្រហារបងរត់ទៅបងដឹងណាអត់ដឹងគេប្រាប់ណាគាត់ថាការវាយប្រហារបងជារត់ទៅមិនជាកាច់ការល្អទេណាបងបងខ្លួនឯងផ្ទាល់វាយចោះមិនអីទេណាចំតែវាប៉ះប្រសិទ្ធគុំយើងទាំងមូលកាលណាយើងវាយគ្នារហូតទៅវាអនវាចោះដំណើបបងចង់ឲ្យមនុស្សហ្នឹងដឹងអាការខ្លួនខ្លះផងកុំឲ្យចេះតែដឹងលោរឡាពេកហើយមួយទៀតដូចចកេះគេថាចកេះមកបាច់គេកាច់បាក់តែចកេះមួយកាច់បាក់តែដល់យើងអង្គុយយកចកេះមួយមកបាច់ខ្ញុំកាច់ខ្លួនឯងម្ដងមួយដងមួយទៅយូបងចូលឥឡូវឲ្យដឹងថាហេតុអីបានបងបងបន្តទៅគេវិញតែគេបាយប្រហាបងមកទឹកឲ្យទឹកទៀតរហូតដល់គេមិនចេះរួយមុតនៅបាយប្រហាបងថាខ្វល់បងថាអ្វីដែលបងទង្វើបងធ្វើបងយល់ថាបងធ្វើដើម្បីសង្គមដើម្បីជួយសង្គមដើម្បីជួយស្ថាបនាសង្គមរបស់គ្នាណាហើយបងយកកំហឹងដែលគេម្ចាស់លើបងហើយបងបាយកំហុសទៅលើគេវិញអានេះខ្ញុំអត់មានខឹងទេបងគាត់និយាយដើម្បីឲ្យមនុស្សដឹងខ្លួនដើម្បីឲ្យមនុស្សដឹងខ្លួនឲ្យចេះការខ្លួនខ្លះក៏មនុស្សខ្លះធ្វើខុសអត់ដឹងខ្លួនចឹងអាគេមិននិយាយមិនប្រាប់អត់មានណានិយាយអត់មានណាប្រាប់ចេះទៅវិញចេះទៅហើយចេះបើប្រាប់ខ្លះវាប៉ះពាល់ដល់ខ្លាំងពេកវាមិនល្អសង្គមយើងបងក៏សុំទោសណាហើយបងមិនចង់ពេញការវាយប្រហារគ្នាក្នុងសង្គមចាញ់ច្រើនដែរព្រោះថាឥឡូវគេកំពុងវាយប្រហារយើងអូក្រៃគេវាយប្រហារយើងកណាគេវាយប្រហារយើងសង្គមយើងបាច់បាក់គ្នាល្អទេណាអញ្ចឹងបងគាត់សុំទោសហើយតាមបងអូនទឹកក្តីតាមបងអូនចន្ទាក្តីតាមបងអូនក្តីគេឲ្យគេវាយបងវាយចោះណាបងទទួលទាំងអស់ណាហើយកុំឲ្យបងប្អូនយើងទៀតណាទៅមកឲ្យវាអាក្រក់សង្គមយើងពេកខ្ញុំសុំចូលទូសំណាងតិចចូលនិយាយបន្តិចខ្ញុំដឹងតែចន្ទាមានស្អីណាកសែតលោសាន់នៃថែមទៀតយកមកជាថែមច្រើនទៀតហ្នឹងហើយប៉ុន្តែគាត់ថាខ្ញុំថាយើងបានឮជាច្រើនខែមកហើយអំពីការវាយប្រហារគ្នា
ផ្ទាល់ខ្លួនណាអារឿងផ្ទាល់ខ្លួនរបស់គេណាហើយខ្ញុំថាយើងមិនគួរយើងមិនគួរខ្ញុំដឹងហើយថាគេវាយបរិហារចិនដែរហ្នឹងគេថាផ្ទាល់ផ្ទាល់ខ្លួនណាសាររឿងផ្ទាល់ខ្លួនណាបណ្ដាយើងធ្វើវាធ្វើឲ្យសង្គមវាច្បុតច្បល់ហើយបើសិនជាឧបមាថាយើងផ្ទាល់ខ្លួនទៅផ្ទាល់ខ្លួនមកផ្ទាល់ខ្លួនទៅផ្ទាល់ខ្លួនមកគឺរមជោបាយហ្នឹងហើយហួរគ្នាផ្ទាល់ខ្លួនទៅមកហ្មងប៉ុន្តែទោះបីយ៉ាងណាខ្ញុំយល់អំពីទឹកចិត្តរបស់ចិនដែរណាហ្នឹងហើយគាត់ថាហ្នឹងហើយខ្ញុំយល់ខ្ញុំយល់ថាអាចធ្វើការជាមួយមិនកើតបើមិនចឹងបងមកទេឥឡូវចិនដែរឯងបាននិយាយហើយពីទស្សនៈរបស់យើងណាហើយគេតើធ្វើល្អទៅជាជាងនិយាយអ្នកយើងថាធ្វើបន្តទៅបន្តណាទេបងកុំកសាងឥឡូវសុខថ្ងៃអត់មានអីក្រៅពីកសាងវត្តទេតាមពិតទៅនិយាយបើខ្ញុំនិយាយប្រាប់ចិនដែរវិញណាមនុស្សនីមួយនីមួយហ្នឹងខ្ញុំដឹងច្រើនណាខ្ញុំដឹងច្រើនមែនទែនបើនិយាយទៅអំពីបញ្ហាផ្ទាល់ខ្លួនណារហូតមានអ្នកទៅរហូតដល់លិនទៀតហ៎ដល់អ្នកលិនគេប្រាប់ខ្ញុំទៀតអំពីរឿងបញ្ហាមានមនុស្សទៅកាងទៅអីនៅលិននៅអីចឹងណាឬចិត្តអ៊ីនធឺណិតក៏ state គេដាក់ទៀតណាហើយមិនហើយចាប់តាំងពីប្រហែលខែកន្លងមកនេះមានអ្នក call មកខ្ញុំច្រើនពេលខ្ញុំគិតថាខ្ញុំដូចជាមិនចង់ស្ដាប់អំពីរឿងដែលបញ្ហាដែលគេចង់ប្រាប់ខ្ញុំណាសិតតែរឿងផ្ទាល់ខ្លួនទាំងអស់ខ្ញុំតាមពិតទៅខ្ញុំបានដូចថាធ្វើឲ្យចិត្តខ្ញុំនឹងវាស្ងប់ច្រើនណាស់ណាប៉ុន្តែនៅពេលខ្លះដូចចិនដែរអញ្ចឹងនៅពេលខ្លះខ្ញុំដូចថាពេលភ្លាមភ្លាមខ្ញុំមានអារម្មណ៍ចង់ទុះចេញដែរចង់ផ្ទុះមកដែរខ្ញុំនិយាយដូចជាមនុស្សបាទសញ្ញោស្ដាប់មកឆ្វេងរហូតគាត់ទៅតឡាការតឡាការបាទគេមកប្រែតែអញ្ចឹងអត់សុំអស់ខន្តីណាព្រោះថាជាទូទៅឃើញអ្នកណាដែលមកជួយការពារអូនឯងប្តីបងប្តីមកលើកអីពលបរិយាកាសខ្លាំងពេកតែគេវាយប្រហាររហូតណាអ្នកដែលមកជួយបងគឺវាយប្រហារអស់អញ្ចឹងបងវាយនាំជំងឺដល់គេឯងចាទូទៅណោអ្នកដែលជួយបងគឺបញ្ហារហូតណាបើមិនបញ្ហាគេវាយគណៈពលៈស្កោអស់ហើយគេប្រឹងដល់បងចាយគេណាក៏ប្រាប់ថាជិះសុំបញ្ជប់ទៅណាចាយើងស៊ីស្វាយើងណាកុំឲ្យបន្តទៀតចំណាយបញ្ចប់ពីយុគនេះទៅគេថាសុំស្លេះសុំទៅទៅមួយជំនឿបានហើយបានខ្ញុំមកជាមួយខ្ញុំហើយក៏ដែរសម្បាទសុំកបាទក៏សុំអរគុណសុំសុខអបខន្តីអភ័យទោសដែលបញ្ហាដែលលើកឡើងមិញគឺថាបងចិនណាមិនអាចទប់អារម្មណ៍បានក៏ខ្ញុំក៏សុំប្រាប់ថារឿងដែលគេវាយប្រហារខ្ញុំរត់ទៅខ្ញុំដឹងខ្ញុំបានប្រាប់ហើយខ្ញុំប្រាប់ថាទីរដ្ឋាភិបាលរឿងនេះគឺបានប្រយោជន៍អីទេណាធ្វើឲ្យសង្គមបែកបាក់ធ្វើឲ្យគេមើលងាយមើលថោកសង្គមជាតិរបស់យើងទេណាអញ្ចឹងយើងរករឿងណាដែលអាចចម្រើនប្រទេសចម្រើនសង្គមយើងធ្វើការដោះស្រាយជាមួយគ្នាសូមប៉ុណ្ណឹងហើយបងខាងនេះគឺជាថ្ងៃដែលយើងធ្វើការ celebrate ធ្វើពិធីប្រពៃធ្វើទិវាទៅវាថែសាមរតករបស់យើងបាទដែលលោកចៅនៅតំបន់ប៉ាទឹកគាត់អញ្ជើញមកនៅវិជ្ជឋានសុនីតាពីម៉ោង 5:00 ដល់ម៉ោង 7:00 បាទទៀងទាត់បាទនៅវិជ្ជឋានសុនីតាសូមអរគុណបងប្អូនយើងដែលជួយអបថំតំមានដែលធ្វើឲ្យកិច្ចការនេះដំណើរការបានល្អបាទហើយបាទសូមគ្រប់អញ្ជើញណាសូមឲ្យយើងអស់គ្នារួមសាមគ្គីខាងឡើងដើម្បីថែសាគេមករបស់គេមរតករបស់យើងជប់វាយប្រហារគ្នាលើកស្ទួយគ្នារួមសាមគ្គីគ្នាដើម្បីកសាងសង្គមយើងឡើងវិញបាទហើយជំនឿថានៅវត្តតៃរតនរាមហាក់បងប្អូនខាងក្រោមកំពុងរៀបចំធ្វើពិធីបុណ្យការដើម្បីរកថវិកាទិញវត្តហើយបើសិនធ្វើមែនពួកខ្ញុំក៏បាទសូមបើថាធ្វើមែនខ្ញុំបាទនឹងលើកសុខថាខ្ញុំបាទនឹងសូមគេមានចាត់ការគេមានចាត់ការម្លោះខ្ញុំបាទបើថាធ្វើមែនខ្ញុំបាទនឹងចាត់ការម្ដងដែរណាដើម្បីជួយរួមស្ថាបនាថ្មីឲ្យមានបង្កើតវត្តដើម្បីបត់ជប់ចំនួនទៅខ្សែអនាគតរបស់យើងណាសន្តិភាពសូមអរគុណបាទអញ្ចឹងវត្តណាមអីចុងក្រោយសូមអញ្ជើញចូលបានកកកតខែពហុទី8ខាងមុខនេះហើយថ្ងៃសៅរ៍ផងដែរណាបាទខ្ញុំមានតែពាក្យថាយើងត្រូវថាបញ្ចប់ទៅអំពីអវត្តធរហើយឈួរគ្នាហ្នឹងណាដល់ហើយយើងមិនយើងត្រូវដឹងថាយើងត្រូវដឹងថាការណាស្ដាប់គ្នាបានយើងហើយហួរគេប្រហែលជាហើយហួរយើងវិញហើយណាបើសិនជាគេទប់អារម្មណ៍មិនបានព្រោះមនុស្ស
យើងជាមនុស្សចកលចេះភាសាចកលយើងនិយាយភាសាល្អគេមិនចេះត្រឹមត្រូវអត់តយើងនិយាយភាសាដល់យើងចេះភាសាដូចគ្នាមិននិយាយស្ដាប់ជួនកាលខ្ញុំយល់ថាភាសាគេហៅថាភាសាទូតណាគេហៅថា diplomacy ហ្នឹងវាអត់ work ទេចំពោះមនុស្សមួយចំនួនគឺអត់ work ទេអាភាសាទូតហ្នឹងចង់សាកមើលហ្នឹងហើយចង់សាកមើលបើគ្រាន់ថាអារឿងភាសាទូតហ្នឹងគឺយើងព្យាយាមនិយាយរាប់ខែមកហើយរាប់ឆ្នាំមកហើយប៉ុន្តែមានពេលខ្លះយើងគិតថាវាអត់ដំណើរការជាមួយមនុស្សមួយចំនួនទេបាទហើយអញ្ចឹងបានខ្ញុំគ្រាន់តែសូមស្នើថាយើងបញ្ចប់ទៅអាវប្បធម៌ហែជួរគ្នាហ្នឹងហើយសង្ឃឹមថាយើងចាប់ផ្ដើមឆ្នាំថ្មីនេះឆ្នាំខ្មែរថ្មីនេះចាប់ផ្ដើមសារជាថ្មីទៅហើយក៏កុំជឿតាមរឿងកុនចិនថាបើពឹសបើពោះខំយកពោះមកខំវិញមកជាអត់ទេអញ្ចឹងមកយកងប់អញ្ចឹងគាត់ថាយើងចង់ពលុតពឹសសក្រៀមទៅយកភ្លើងមកពលុតអត់យកភ្លើងមកជុលភ្លើងគឺឆែកកណ្ដាលនេះគឺជាពាក្យដែលរបស់ពុទ្ធសាសនាបានលើកឡើងហើយខ្ញុំបាទក៏សូមគ្រប់លីអូលោកសីសូមជួយជួមទេវាថៃអសាគេមកដល់យើងថ្ងៃពុរោះខាងមុខនេះជាមួយលោក Governor De Wall Path ទឹកនៅភូជិតានសុនីតាពីក្រុង5ម៉ោង7ល្ងាចបានសូមអរគុណហើយសង្ឃឹមដល់ជួបជុំអស់លោកស្រីជាថ្មីម្ដងទៀតនៅអាទិត្យក្រោយវាត្រីសុស្រីបាទសូមអរគុណបាទបាទបាទចង់ថាអញ្ចឹងថាទឹកចិនត្រូវការទេចឹងអ្នកគ្នាអញ្ជើញមកផ្ទះបានច្រើនមានម្ហូបអាហារចំណីទទួលអ្នកគ្នាបាទថ្ងៃសប្បាយនេះបាទបាទមានម្ហូបអាហារចំណីទទួលអ្នកគ្នាបាទខ្ញុំធ្វើការវេន2ខ្ញុំទៅអាកើតទេប្រជុំកូនកូនអារម្មណ៍របស់ខ្ញុំនៅទៅដែរប្រពន្ធបងកូនចៅទាំងអស់របស់អស់មកបាទបាទជុំគ្នាអ្នកគ្នាបាទសូមអរគុណអញ្ជើញមកកកណាហើយមិនដែលមានទេដែលច ਵਾਈ អបាខេតអបាប្រទេសរត់មកជួបជុំណាលើកជាមួយហើយដល់យើងទាំងអស់នេះទៅតែសប្បាយចិត្តក្នុងការទទួលគេឲ្យកិត្តិយសខ្មែរយើងយើងគួរទៅមើលយ៉ាងគួរទៅស្ដាប់ហ្នឹងហើយបើសិនជាអាចមានឱកាសទៅបានសូមអញ្ជើញទៅខ្ញុំហៅយើងទៅមើលតើអឺដែរជាឱកាសយើងបានចូលថតរូបជាមួយគាត់បាទផងដែរបាទបើលើបានមិនបានថតរូបបានចាប់ដៃដែរបាទមានពេលតាម1ម៉ោងកន្លះជាមួយយើងម្ល៉េះសូមទៅបានតាន់ពេលវេលាបាទចាប់ដៃចាប់អីម៉ោង5ទៅម៉ោង7សូមអញ្ជើញទៅតាន់ហើយអរគុណបងពុញ្ញាឋានសេរីដាលើកម្ចាស់ពុញ្ញាឋានអូសិនយ៉ាដែលលោកផោសាលការនោះស្ពតដែលបានជួយឧបត្ថម្ភថាវិការជាច្រើនសូមអរគុណ